ស្រីដីតាស្រីដីតាស្រីដីបែរណាក្លាប់ក្លាប់ពលត្រាំមកមើលឲ្យគេគៀបទឹកបើគៀបទឹកខ្មៅខុសមកឆែកស្នែអញ្ចឹងតោះគេយកចាកង5ត្រឹមត្រូវនឹងថាកង5កង5មែនតោះអីណាអីអីគេបាយណាបាយកាស៊ីទេបាយនេះណាកាស៊ីណូត្រឹមត្រូវតាតានំខុសតាស៊ីខុសខ្ញុំឆោឆោណ៎អីគេមើលក្រោយមើលមុខអ្ហ៎តាស៊ីអត់ត្រូវទៀតទៅវាយអត់តាខាំអូតាញ៉ាំអូតាត្រូវអីតាអីគេតាកំពុងញ៉ាំអរទេមែនមែនពាកតាដបងមែននេះតាវាយអូតាមែនតាឯងកងកងកងតាវាយទៅកងស៊ីត្រឹមត្រូវទៅដាក់ទៅមកទៅអាចិតអីវាយដាក់វាយទីបានហើយកាស្រីដីកាស្រីដីជាដបងប្រឡាប់ប្រឡាប់ប្រឡាប់ស្រីដីវាយណាកូឡាសពាក3ម៉ាត់ហ្នឹងមកវាយវ៉ាវឆោយថៃជួមកូឡាសដីខុសចិត្តហើយវ៉ាវកូឡាសមកមិនឃើញសអឡាប់មនុស្សបងទៅគេនោះជូតដីអូម៉ងញាក់ក្លាប់ស៊ីដីញាក់ក្លាប់ស៊ីដីខុសក្លាប់ជ្រុះដៃបាយទេអាឡាវជូតជូតក្រែមមើលមើលគេថេណាស់ទេគេនេះអូឡាឡាបជាដៃបាយទេក្លាបខួតដៃបាយទេអើយអីយ៉ាអ្នកឯងគេណាអត់ចិត្តទេអត់ចិត្តទេវ៉ាវកន្លាជាមនុស្សជីឡានវិញខ្លះមនុស្សមនុស្សឯងគេណាមនុស្សជីឡានមនុស្សអួតដៃខុសចិត្តត្រូវចិត្តត្រូវចិត្តត្រូវហើយ50%
កូឡាបក្អួតនេះតែក្អួតកូឡាបបាត់មានគេជាងកូឡាបពលអីកូឡាបពលត្រាំហោតែខ្វះតែបាត់ទេនេះកូឡាបពលដីចំដីហ្នឹងហើយហ្នឹងហើយអញនិយាយចឹងមិនថាណ៎អីគេនេះម៉ាសិនម៉ាសិនសិនស្វាយតោខោតាក់អំបានខោតាក់អំបើខ្មៅសិនដែរខោតាក់អំបើខ្មៅស្វាយតោអានោះគ្រូមកតាក់អំបើស្រោមកខោទឹកអំពៅអានោះដល់នេះទឹកគេលិកៀបវិញជុកគៀបខ្មោចខោគៀបខ្មោចអើគៀបមនុស្សយួរស្លាប់គៀបមនុស្សយួរស្លាប់បាញ់ពាក12ម៉ាត់ទេដងបាក់មនុស្សហើយហើយគៀបគៀបមនុស្សខោបងបងផ្លែឡើងទីបាក់នេះផ្លែយ៉ាងនេះគេណាគៀបអានេះអលើរូបនេះរួយគេណារូបខ្មៅខ្មៅនេះមកអីគេមកលើខោខោតាំតាគៀបមកស្វាយកោពាក12ម៉ាត់ទេគៀបគៀបខ្មៅមើលឲ្យគេខ្មៅមើលឲ្យគេខ្មៅមនុស្សនៅរស់តែនេះគៀបមនុស្សខោគៀបតបលគៀបតបលខោវ៉ាវគេវាយសើបសើបគៀបបលាំងខ្មោចខោគៀបបលាំងខ្មោចខោជួយអមីខ្មោចអមីពាកខ្មោចឯងគៀបនេះគៀបគៀបមនុស្សមិនដែរដែរបាទញៀនវាយលើមែនគៀបដេកខោគៀបស្រមោលខោគៀបដេកញ៉ាំគៀបដេកមើលឯងគៀបមនុស្សគៀបសំគៀបសំស្រមោលគៀបស្រមោលខោគៀបគៀបសំសៃខោអីផាពីបរើទីត្រូវទៀតគៀបអីអើយគៀបនេះក៏មាត់មើលគៀបស្រមោលខោខោគៀបសំសាខោគៀបសំយោដល់បាក់គៀបគៀបអីគេគៀបសងហាពូគៀបសងហាខោវ៉ាវគៀបអីគេអើយលីនជិះរូបលើរូបអីនេះនៅវិលលើគ្នាគេហាយគេគៀបសងអាចដែរចុះបាយគៀបគៀបពីគៀបនៅពីលើគៀប
កត់សង្កត់អើវិញអញវិញហាមៃឆេះស្នែវិញហាមៃឆេះស្នែខកខ្នៃអូនថៃអឺលឿនឆេះបេះដូងយំបែកមេឃស្បាយឡាយំសើចបែកមេឃបាយយំបើកបាយយំខ្លោចផ្សាខោស្រែកយំបែកមេឃស្រែកឃើញភ្នែកអេមេឃខោយំមើលមាត់យំស្រែកមេឃខោយំអត់អាយំស្រែកដកវេអានេះយំអានេះគឺខ្សាប់យំសាប់ស្រាប់យំសាប់មេឃយំសាប់មេឃយំសាប់មេឃយំខ្សាប់អានេះដូចគេមែនខ្សាប់តែដូចប្រាប់អីណាយំប្រាប់មេឃដើមត្រៃអើយអីយ៉ារូបឯងពូក្រែងកណ្ដាលចងមួយជើងនេះអាទី1មុខរូបឯងគេពូរំចងបេះដូងឈូអាខ្លួនម៉ាក់មែនអាមុខដូចជារបាំអីអរំរបាំចងបេះដូងអូអីរំបាំងរំប៉ាំងវិញអីយ៉េរំយ៉េរំរបាំចងស្នែបេះដូងចងបាយបាយអាឡេដល់វាយហើយរបាំចងស្នែដល់វាយហើយរបាំចងស្នែយំដែរហាងទឹកខ្មុំអីគេអវិកសាវេរាត្រីទឹកខ្មុំរាត្រីទឹកខ្មុំត្រឹមត្រូវអើយខោហោបី